ជាកសិករដែលចូលចិត្តចិញ្ចឹមមន់ទីអីផ្សេងថ្ងៃនេះឆាណែលសយមានធានបាត់មួយចែករំលែកបងប្អូនអស់គ្នាគឺនាំជាបាលផ្លូវដង្ហើមមន់ក៏ដូចជាផ្ដាសាយអីប្រព័ន្ធលេខ 5 ກະລົບຍັງກະລົບເວອັນນີ້ຍິກາອຸທິຫໍຕິຍິກະລົບອສັບໂຕຍິງປາສໍາລັບມົນມົນກົນມົນຫຼືກໍມົນອາຍຸ 3 ថ្ងៃហើយយើងអាចជួយបានប្រភេទមុនលាក់ផ្លៅដង្ហើមដាសាយប្រព័ន្ធលាហារាករូបផ្សេងៗជាពិសេសមិនកើតនៅពេលរដូវត្រជាក់ខ្លាំងដៅខ្លាំងដែលសារយើងបានគ្រប់គ្រងកម្ដៅបានល្អមិននឹងជួបប្រទេសនឹងការរលាក់ផ្លៅដង្ហើមដាសាយ ຈຶ່ງຖ້ານໃບມຸກນີ້ອາດຊ່ວຍບານຈຶ່ງມີປະນັ້ງສົມຈຸນພ່ອບ້ານໆຈົກໃຈໃນການຈຽມສັດສົມຊ່ວຍຈຸດໄລຄ໌ຈຸດສັບສະໄຄບຫ້ອງອໍຄຸນຈານຽບລີ